ជូនព្រះអង្គបច្ចៅអធិការវត្តមហាឥន្ទ្រីអត្តឡង់តិច បាទបច្ចៅអធិការវត្តមហាឥន្ទ្រីអត្តឡង់តិច ដែលបានឧបត្ថម្ភថវិកាដល់ទូព្រះបង្គំ ដល់ទូបង្គំជាមួយនឹងលោកចិត្តហ្នឹង គឺម្នាក់100,000រៀលផងដែរ។ សូមថ្វាយពពរ សូមព្រះអង្គមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តព្រះអង្គ។ បាទ ម្នាក់100,000 ស្មើនឹង200,000។ បាទ និយាយអត់អស់ពួកគ្រូណែ បាទ នេះថាបាទម្នាក់បានចំនួន100,000 បាទ100,000 សរុបទៅ200,000 200,000 ហ្នឹង200,000 200,000 ស្មើ200,000 និយាយឥឡូវលឺលោកចិត្តថា200,000ហ្នឹង គាត់រាប់ដៃឥឡូវហ្នឹងតាមស្រួល។ អូយចាស់ចាស់ពីដើម គឺចាស់ចាស់ពីដើមគាត់អញ្ចឹងដៃ បាទ គាត់ថាឲ្យ10000ហ្នឹង អញឲ្យ10,000 បាទ អញ្ចឹងហើយ។ បាទ ឥឡូវយើងបន្តទស្សនាយើងជាបន្ត បាទ គូជាបន្តនេះគឺលេខរៀងទី21 21 បាទ នាងតាវតីអ្នកថ្មកោ មិនឲ្យជើងទី1អត់ល្អទេណា បាទ ជើងទី1អត់ល្អទេ ចាញ់ស្បៃវែង។ ឥឡូវជើងទី2យ៉ាងម៉េច? អ្នកថ្មកោដូរខ្សែទឹកហើយ តើអាចនឹងមានការផ្លាស់ប្ដូរលទ្ធផលឬយ៉ាងណា? អ្នកថ្មកោអើយ បាទ នៅឯណាណីមកអត់? អ្នកថ្មកោនឹងមកអត់? មក មិនមែនមិនមកទេ តែទុកមក កូនចៅមក បងប្អូនមកហ្នឹង បាទ មក ខ្ញុំជឿថាមក ព្រោះអីពេលនេះគឺជាពេលដែលត្រូវតាមដានហើយ។ បាទ ប្រជុំបច្ចេកទេស លោកមេឃុំមកតា បាទ លោកមេឃុំថ្មកោគាត់មក។ បាទ ឥឡូវយើងមើល បាទ ជើងទី1មិនទទួលបានជ័យជំនះទេ ឥឡូវបដូរខ្សែទឹកគ្នា ស្បៃវែងនៅខាងក្រៅ បាទ មិនទាន់ល្អ មិនដាច់បាត់ហើយហ្នឹង ដាច់ទៀតហើយអ្នកថ្មគោអើយ។ បាទ យ៉ាងម៉េចយ៉ាងម៉ាទេថ្ងៃនេះ? ស្បៃវែងហ្នឹងមិនធម្មតាទេណា បាទ គាត់វែងវែងវែង អូសដីអូសទឹកអូសឃ្លៀ វែងទាំងទូក បាទ វែងទាំងលបឿន ឥឡូវនេះវែងទាំងជ័យជំនះ ឈ្នះទៀតហើយ។ កោះប្រាក់ បាទ អ្នកកោះប្រាក់ស្វៀនស្វាយ បាទ អ្នកកោះប្រាក់ស្វៀនស្វាយប្រកាសជាមកហើយ។ ចំណែកឯនាងតាវតីនេះក៏មានឈ្មោះល្បីយូរហើយដែរ បាទ នាងតាវតីនេះគឺនៅលវាអែម បាទ គឺលវាអែមខេត្តកណ្ដាល កោនៅខាងថ្មកោលវាអែម ខ្សែទឹកក្រៅ ផ្ដាំផ្ញើទៅអ្នកថ្មកោហង យើងចាញ់ទាំងពីរជើងណា បាទ ចាញ់ហើយផ្ដាំទៅគាត់ទៀត។ បាទ រតនៈមកដែរ រតនៈអើយ បាទ រតនៈនៅក្បែរនេះទេ បាទ ដូចខ្ញុំថាអញ្ចឹងមកអស់ហើយ។ ចុះឥឡូវនេះនៅទំនេរដែរហ្នឹង ផុតបុណ្យជុំហើយ បាទ។